ថ្ងៃនេះបង Jennifer Lynn ហើយបង Dalis ហ្នឹង Dalis ហើយខ្ញុំស្រីស្រីពៅហើយសិហាទាំងអស់គ្នាហ្នឹងបានអញ្ជើញមកវត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យហើយនៅទីនេះគឺផ្ទះបន2ហើយទឹកចិត្តសទ្ធាផ្ដល់នៅទៀនមួយហៅថាអភ័យទៀនដល់ការបលែងសัตว์អញ្ចឹងទេសូមសពសัตว์ទាំងអស់ដែលដល់ហើយនៅទុកសូមឲ្យអស់ទុកទៅដែលដល់ហើយនៅភ័យសូមឲ្យអស់ភ័យទៅដែលដល់ហើយនៅសោកសូមឲ្យអស់នៅសេចក្តីសោកទៅបាក់បាក់ទាំងអស់គ្នាមកទុក្ខបត្តាចនេទុក្ខាភយបត្តាចនេភយសោកាបត្តាចនេសោកាអន្តសាពេបេបានេណោបានសុខ3ថ្ងៃទេបងអង្គអាចដាក់ចំណីបានបាទណាណាច្រើនណាស់ហ្នឹងសាធុសាធុអញ្ចឹងសូមអនុមោទនាបុណ្យញោមគ្រប់គ្នាហើយមានបងស្រី Jennifer Lim ហើយបន្តទៀតបងស្រីចាឡាលីនឡាលីនខ្ញុំស្រីស្រីពៅស្រីពៅហើយប្អូនសិហាណាសិហាមកលើច្រើនលើដែរតាមបង Jennifer Lim ដល់ទឹកចិត្តសទ្ធាជ្រះថ្លាហើយតម្រូវការសម្រាប់ទីតាំងតែបន2នេះយើងមានការរៀបចំបលាយទឹកពុបហេតុដំបូងនឹងមកពីនឹកថាបើមានត្រីពោះបលាយនឹងដល់ពេលនៅយូរទៅវាមានស្លែហើយត្រីខ្លះវាត្រូវការស្លែនឹងជាអាហារអញ្ចឹងបើមានត្រីទៅដូចផ្ដល់អាហារឲ្យត្រីបានរស់ហើយក៏ឈ្មោះថាធម្មទានយើងឲ្យធរក្នុងទានទាំង3ហ្នឹងអមិសទានឲ្យនៅអាហារហើយអភ័យទានឲ្យការមិនមានភ័យដល់ពួកគាត់ដែរហើយស្របនឹងរឿងត្រីហ្នឹងក៏លើសពីត្រីហ្នឹងបងស្រីកាត់សួរថ្ងៃមុនហ្នឹងសួរស្អីបកខំនឹងអាត្មាតើឈ្មោះមិនដាលឺផងបកខំនឹងស្អីផងគេណាដែលមានតែមកជាចាស់មកឃើញ Facebook របស់ព្រះអង្គឯងហើយគាត់ថាព្រះអង្គចេះឆាន់អត់ទាំងដឹងចេះអត់បើមិនដែលឆាន់ផងចាំមើលហើយចាំមើលយកមកប្រកេនអញ្ចឹងទៅក៏ស្រោបឬខាច្រើនរឿងហើយបន្ទាប់មកអន្សោមទៅវិញអន្សោមសោះមិញណាគេណាវិញអន្សោមជាប់ផងម៉ាជុំនេះលើកទី5ហើយបងចំតែឆ្នាំយើងចាក់ក្រោយមកក៏នៅខាងណែចង់ខតាពាំងយកអើខជើងជ្រូកយកទៅប្រគេនលោកហើយសួរតែលោកចេះឆាន់តាពាំងអត់អញ្ចឹងគឺណែធំទៅបើអត់ឆាន់ហើយអញ្ចឹងទៅបានសពគ្រប់ហ្នឹងតាំងពីសំតាំងពីប្រខឹមតាំងពីសឡមជូហើយនឹងខតាពាំងចាំតែទៀតយើងយកទៅខាងក្នុងវត្តចែករំលែកទុកនៅទីនេះមួយចំនួនហើយយកទៅដាក់លើតុកដើម្បីរាប់បាតប្រសង់អញ្ចឹងជារួមមកគឺយើងបានទាំងអស់ក្នុងបណ្ដាទានទាំង3ហ្នឹងធម្មទានក៏យើងបានធ្វើរឿយរឿយបានស្ដាប់ធម៌អមិសទានក៏មានអាហារបាយទឹកនំចំណីហើយអ្វីដែលពិសេសក្នុងថ្ងៃនេះយើងបានធ្វើអភ័យទានគឺផ្ដល់ការមិនមានភ័យដល់សត្វមានតែប្រលែងត្រីណាណាចឹងហើយបុណ្យកុសលនេះពេញលេញមែនទែនសូមបានជាបច្ច័យនាំមកនៅសេចក្តីសុខសេចក្តីចម្រើនដល់បង Jennifer Lim ហើយនឹងបងប្អូនធម្មញាតធម្មមិត្តទាំងអស់ដែលបានជើញមកផ្ដល់ក្តីហើយបានឃើញតាមការផ្សព្វផ្សាយនេះក្តីក៏សូមត្រេកអរជ្រះថ្លាអនុមោទនាហើយក៏សូមឲ្យបានជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងអស់គ្នានៅពេលដ៏ខ្លីខាងមុខនេះកុំបីឃ្លៀងឃ្លាតឡើយយំសាទពេលោកសម្មាយេសត្តាទីវន្តាហារហេតតាបុញ្ញាភួតិណាំសាទពេលោកធម្មតញ្ញេតសាទេ
ัตังลายตังปวงดาลดาลให้ในสักใดตรงสมเอาเชียสานบานสักใดตกดาลดาลให้ในเพยสมเอาเชียสานบานเพยเตอร์ดาลดาลให้ในสักใดสาวสมเอาเชียสานบานสักใดสาวเตอร์ตาบานเศร้าเอ้ยสนักหัดตังสมแบงกะเลียงสัพเพียตังสหัตตังสกนาสมหัตตาจัสยัตทางพระมัจจาฉนังกายกรรมมังเวจากรรมมังปฏิยะขณังปฏิยะมโนกรรมมังปณิธิเตปฏิยะขณาปฏิยะขณานิกาตวานลภันตาเทปะติตังสมแบงกะเลียงสัพเพียตังสหัตตังสกนาสมหัตตาจัสยัตทางพระมัจจาไรสปฏิยะขณังกายกรรมมังเวจากรรมมังมังปณิธิเตปฏิยะขณาปฏิยะขณานิกาตวานลภันตาเทปะติยะเขเนโอ้